ឡានស្លឹកពុនអាមេរិកទេបងប្អូនទាំងគ្នាប៉ុន្តែថ្មីអត់ចាញ់ឡានខ្លាញ់គោទេបងប្អូនណាចាសនំស៊ីនមកខ្ញុំណាបងប្អូនទាំងគ្នាងុំស៊ីនមកជុំនឹងតែម្ដងបងប្អូនទាំងគ្នាឥឡូវខ្ញុំឲ្យកាមេរ៉ាខ្ញុំចូលចាប់ផ្នែកខាងក្នុងជូនបងបងណាចាបងប្អូនទាំងគ្នាបងប្អូនសម័យមើលសភាពបែបនេះផ្នែកខាងក្នុងបងប្អូនខាងតកងជាប់តកងចកោតអីតាប់ឡូអីគឺនៅថ្មីលះខ្លាំងមែនតើណាបងប្អូនណាអត់មានសឹករិចរិលទេហើយបានជាប្រភេទក្នុងលឿងទេបងប្អូនឡើងឆ្វាចតែម្ដងបងប្អូនណាចានេះដូចឃើញចាក់ស្ដែងចឹងបងប្អូនទាំងគ្នាឲ្យកាមេរ៉ាគាត់ជួយចាប់ឲ្យចិត្តបន្តិចឲ្យបងប្អូនគាត់ឃើញថាថ្មីណាបងប្អូនទាំងគ្នាអញ្ចឹងមកគ្រឿងនេះបងប្អូន RX 450X 012សន្លឹកពុនថ្មីបងប្អូនទាំងគ្នាណាគឺថ្មីឡើងឆ្វាចហ្មងបងបានជាប្រភេទក្នុងលឿងទៀតអែមណាបងប្អូនទាំងគ្នាណាចាអញ្ចឹងសម្រាប់បងប្អូនណាខ្លះចាប់អារម្មណ៍ទៅលើ RX 450X 012 Vuthy Media ទេផនគឺមានស្តុកបងប្អូនណាមិនត្រឹមតែមានស្តុកទេបងប្អូនមួយគ្រឿងនេះយកទៅប្រើគឺមួយអែមតែម្ដងបងប្អូនទាំងគ្នាណាចាថ្មីខ្លាំងមែនតើបងណានេះនេះនេះ RX 450X បងប្អូនទាំងគ្នាថ្មីមកខ្ញុំឯងបងប្អូនទាំងអស់គ្នាងុំគឺស៊ីនមកជុំនឹងតែម្ដងបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ចាមួយគ្រឿងនេះគឺខ្ញុំមានការតុបតែងឲ្យបងមួយសាច់បងណាតាំងពីសបកកង់ឲ្យបង4គ្រាប់កម្រាជើងកម្រាតាប់ឡូចាប្រេងម៉ាស៊ីនប្រេងប្រអប់លេខចាក់សាំងជូនបងមួយសេតតែម្ដងបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍ប្រភេទ RX 450អីគឺគាត់ដឹងហើយនៅតែពេញនិយមនៅក្នុងការប្រើប្រាស់អញ្ចឹងហើយអ្វីដែលសំខាន់มันមានតែឡានស្លឹកពុនទេណាបងប្អូនទាំងគ្នាស្លាកលេខក៏ខ្ញុំមានស្តុកដែរបងប្អូនទាំងគ្នាមួយគ្រឿងនេះគឺប្រភេទ 450X ដែរតែជាប្រភេទ010 013ក៏ខ្ញុំមានស្តុកដែរអញ្ចឹងប្រធានមានលៀបតែផនមានរហូតដល់3គ្រឿងបងប្អូនដែលគាត់ចាប់អារម្មណ៍រំលោះឃ្លាំងតមកបើសិនជាបងប្អូនមើល012នេះកាន់14000ដកចេញឥឡូវអត់សិក្សាអត់សួរនាំអត់ចុះដល់ផ្ទះទេចាកាន់លុយមកដកឡានបងប្អូនមិនមែនកក់សិនសួរនាំសិនចាទៅវិញសិនទេណាបងប្អូនទាំងគ្នាចាប់អារម្មណ៍កុំភ្លេច chat ចូល page ទាំងអស់គ្នាអរគុណ។